សូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទឆែកមើលមើលតារាស្រីថៃប្រចាំប៉ុស្តិ៍លេខ3ទាំងនេះល្បីខ្លាំងក្រោយថតរឿងអ្វីខ្លះបាទថ្ងៃនេះយើងខ្ញុំនឹងនាំប្រិមិត្តមកដឹងពីតារាសម្ដែងស្រីថៃប្រចាំប៉ុស្តិ៍លេខ3ដែលបានក្លាយជាកំពូលតារាសម្ដែងមានភាពល្បីល្បាញខ្លាំងបន្ទាប់ពីដើរតួក្នុងរឿងភាគថៃត្រឹមតែមួយរឿងចប់បាទមានដូចជាទី1តារាស្រីយ៉ាយ៉ាបាទយ៉ាយ៉ាចាប់ផ្ដើមល្បីខ្លាំងក្រោយតារាសម្ដែងស្រីគូឲ្យស្រឡាញ់រូបនេះថតរឿងភាគជំនួបស្នេហ៍ប្រជុំបេះដូងជាមួយនឹងកំពូលតារាសម្ដែងប្រុសណាដេតកាលពីឆ្នាំ2010តារាសម្ដែងស្រីទី2ឈ្មោះបេឡារ៉េនីកំពូលតារាស្រីល្បីរូបនេះចាប់ផ្ដើមមានអ្នកគាំទ្រច្រើនទាំងក្នុងនិងក្រៅប្រទេសក្រោយដើរតួជាមួយលោក James ក្នុងរឿងកំពូលភរិយាកាលពីឆ្នាំ2013តារាសម្ដែងស្រីទី3ឈ្មោះទេវណត្តផនតារាស្រីជើងចាស់រូបនេះចាប់ផ្ដើមល្បីខ្លាំងក្រោយថតរឿងសន្យាខ្យល់កាលពីឆ្នាំ2013តារាសម្ដែងស្រីទី4ឈ្មោះគីមបេលីជាតារាស្រីដែលល្បីខ្លាំងក្រោយថតរឿងក្នុងរឿងជំនួបស្នេហ៍ប្រជុំបេះដូងជាមួយនឹងលោកអាទីឆាតតារាសម្ដែងស្រីទី5ឈ្មោះម៉ែវជាតារាស្រីស្អាតដែលមានល្បីខ្លាំងក្រោយថតរឿងខុនឆៃប៉ាវុនរុចបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា